ើយចៅស្រីអើចុះនេះឯងកំពុងតែធ្វើស្អីហ្នឹងអេតាវីអានាងមិនរងចង់កសម្រាប់ខ្លួនឯងមិនដឹងតែអីត្រូវហើយខ្ញុំចង់សម្រាប់ខ្លួនខ្ញុំមិនចង់រស់នៅលើលោកនេះទៀតនោះទេអូយជីវិតថ្លៃណាស់ហេតុអីក៏គិតខ្លីបែបនេះមកចៅឆាប់ចុះមកវិញមកមិនក៏ធ្វើអញ្ចឹងតែខ្ញុំមិនចង់ទេខ្ញុំចង់ស្លាប់ព្រឹកមិញខ្ញុំសម្រាប់ខ្លួនមិនបានតែយប់នេះខ្ញុំត្រូវតែស្លាប់ឲ្យបានតើចៅកាក់ក្តារគេធ្វើអីដែរឯងទៀតហើយចាប់និយាយមើលគឺប្តីរបស់ខ្ញុំបានទៅជាមួយនឹងសង្សារចាស់គេទៀតហើយគេទៅទាំងយប់តែម្ដងទោះជាខ្ញុំជាប្រពន្ធហាមឃាត់គេយ៉ាងណាខំគេយ៉ាងណាក៏គេមិនស្ដាប់ខ្ញុំដែរណាលោកយាយអីអកកដាមិនក៏វាចិត្តប្រីផ្សៃយ៉ាងនេះប្រពន្ធវានៅផ្ទះឲ្យចងងោវាបែកទៅជារស់ស្រីខ្ញុំថាយល់អោកុំតន់អាថាឲ្យអីចាំមើលសួរនាំគេសិនទៅរឿងជំងឺប្រច័ណ្ឌវណ្ណិតាគឺជាមនុស្សស្រីដែលពូកែប្រច័ណ្ឌជាទីបំផុតនាងទើបតែរៀបការជាមួយកកដាបានប្រហែលជាមួយអាទិត្យតែប៉ុណ្ណោះប៉ុន្តែនាងមានគំនិតសម្លាប់ខ្លួនរហូតទៅដល់3ដងបញ្ហាបែបនេះបានធ្វើឲ្យកកដានិងអ្នកភូមិដែលរស់នៅក្បែរនោះមានការខ្វាយខ្វល់ចិត្តជាខ្លាំងព្រោះតែនាងជាមនុស្សដែលមានចិត្តស្រាលយីបងកកដាអ្នកណាគេដើរមកជាមួយនឹងអូនាងឈ្មោះវណ្ណិតាគឺជាប្រពន្ធខ្ញុំណាយីស្ងាត់ស្ងាត់ក៏រៀបការប្រពន្ធបាត់ហើយចូលបងបានប្រពន្ធអ្នកខាងណារៀបការនៅខាងណាដែរទៅចាខ្ញុំជាអ្នកខាតបន្ទីមានជ័យអូជាអ្នកខាតបន្ទីមានជ័យសោះចឹងតើទៅបានជាមិនដែរឃើញមុខបងកកដាហើយចុះអ្នកចាស់នោះបងបែកពីគេតាំងពីពេលណាទើបបានជារៀបការប្រពន្ធហើយលឿនខ្លាំងម្ល៉េះហាអ្នកចាស់អាយ៉ាកុំរំលឹកអីរឿងអតីតកាលនោះទេស្អីគេបងកកដាបងឯងមានអ្នកចាស់មែនទេគឺរឿងមុនទេអូនយូរណាស់ហើយភ័យណាមួយបែកគ្នាយូរដែរហើយបងសឹងតែនឹកមិនឃើញខ្លួនឯងផងហេតុអីក៏បងមិននិយាយរឿងនេះប្រាប់អូនអីគេហេតុអីក៏មិនយករឿងនេះប្រាប់ប្រពន្ធផងចឹងកាលនឹងណានិយាយពីថាស្រឡាញ់គ្នាផ្អល់ភូមិទៅណាមកណាបណ្ដាគ្នាឲ្យត្រសងខ្ញុំស្មានតែរៀបការជាមួយនឹងនាងហើយតើមិននឹកស្មានថាបែកគ្នាសោះតើបែកគ្នារឿងអីទៅខ្ញុំពិតជាមិនដឹងមូលហេតុសោះណែរំដួលនេះខ្ញុំមានប្រពន្ធហើយណាចាំបាច់កកាយអតីតកាលមកធ្វើអីហេតុអីក៏បងអញក៏ហោះអូនបែបនេះអញ្ចឹងតើទៅរៀបការសោះអូនដឹងអត់កំបាំងបងមួយតាហើយហេតុអីក៏បងធ្វើបែបនេះតាតទៅនៅមានអានកំបាំងអីដែលត្រូវលះបាំងអូនទៀតឆាប់និយាយអស់មកពេលរៀបការជាមួយគ្នាអញ្ចឹងណាមានអតីតកាលអីមិនល្អឬក៏ល្អអីគួរតែប្រាប់គ្នាទៅគេមិនដែរអាណាលះអញ្ចឹងទេជាប្តីជាប្រពន្ធប្រៀបដូចជាមនុស្សតែមួយចិត្តថ្លើមក៏តែមួយដែរយើងត្រូវតែរៀបរាប់ប្រាប់គ្នាទៅវិញទៅមកឲ្យបានដឹងរំដួលហើយចាំបាច់និយាយធ្វើស្អីទៀតប្រពន្ធខ្ញុំខឹងហើយណាមិនឲ្យរំលឹកយ៉ាងម៉េចទៅបានមនុស្សឆ្ងល់ឃើញស្រឡាញ់គ្នាចាក់ទឹកមិនលិចផងតែបែរជាសោកសក់ក៏ទៅរៀបការជាមួយនឹងអ្នកថ្មីមិនឲ្យខ្ញុំនិយាយដល់ហួសចិត្តយ៉ាងណាបងឯងនេះហួសហេតុខ្លាំងណាស់ស្រឡាញ់គ្នាដល់ថ្នាក់ផ្អើលពេញទាំងភូមិទៅហើយខ្ញុំមិននឹកស្មានថាបានប្តីបែបនេះសោះអញ្ចឹងនៅនិយាយជាមួយគ្នាទៅខ្ញុំមិននៅទេខ្ញុំទៅហើយ
វណ្ណេដាវណ្ណេដាឈប់សិនអើយរំដួលអើយរំដួលហេតុអីក៏នៅសុកសុកចាំបាច់ទៅកកកកាយធ្វើស្អីវាគ្រាន់តែជារឿងអតីតកាលតើមកថាឲ្យខ្ញុំធ្វើអីទៅខ្ញុំគ្រាន់តែនិយាយតើប្រពន្ធមកឯងដេកក្បាលដេកកទុយទៅតែខ្លួនឯងសោះនឹងហើយមកពីលាក់ប្រពន្ធខ្លួនឯងធ្វើអីមិនក៏មិនព្រមប្រាប់គេតាំងពីដំបូងទៅគេទទួលយកមិនបានគឺជារឿងធម្មតានោះទេកុំមកបន្ទោសខ្ញុំរំដួលឯងនេះដូចជាមិនចេះគិតសោះបើរំដួលឯងនិយាយបែបហ្នឹងគេប្រកាសជាខឹងហើយស្រីណាក៏គេខឹងដែរខ្ញុំមិននិយាយប្រាប់គេដោយសារតែវាគ្មានអីចាំបាច់ត្រូវនិយាយព្រោះរឿងវាកន្លងហួសទៅហើយបើមិនចង់ឲ្យគេនិយាយមិនចង់ឲ្យគេថាទេលុះត្រាតែខ្លួនឯងកុំប្រព្រឹត្តខ្លួនឯងក៏សាងអតីតកាលមកខ្លួនឯងទៅតើយ៉ាងម៉េចការស្រឡាញ់គ្នាជាមួយនឹងម្នាក់នោះនិយាយពីថាដើរបដើគ្នាឲ្យត្រសងមិនខ្លាចញាតមិត្តគេឃើញនោះទេដូច្នេះហើយខ្លាចអីនឹងគេនិយាយទៅត្រឹមប៉ុណ្្នឹងនោះបើថាប្រពន្ធខឹងហើយក៏ទៅលួងគេទៅមានអីទៅពិបាកផ្ញើទុកសិនចុះចាំមើលតែរំដួលឯងមានប្តីវិញណាខ្ញុំនឹងក៏កកកាយដូចគ្នាអញ្ចឹងខ្ញុំរីករាយស្វាគមន៍ព្រោះថាខ្ញុំគ្មានអតីតកាលអីដែលគួរឲ្យខ្លាចរអានោះទេចា hát ấy tơ ពួកយើងតើទៅរៀបការបានថ្មីថ្មោងសោះក៏ខ្ញុំបានដឹងអត់កំបាំងរបស់គាត់ដល់ឈឺចាប់បែបនេះទៅហើយតើមានអ្វីដែលគាត់លាក់បាំងខ្ញុំតទៅទៀតទៅខ្ញុំមិនចង់ដឹងមិនចង់លឺអ្វីតទៅទៀតនោះទេខ្ញុំពិតជាស្ដាយក្រោយណាបរោះដែលខ្ញុំគិតថាល្អគិតថាស្រឡាញ់ខ្ញុំស្មោះស្ម័គ្រតែតាមក៏ពិតទៅអត់ទេគេចាត់ទុកខ្ញុំគ្រាន់តែជាតួកំប្លែងជំនួសម្នាក់នោះតែប៉ុណ្ណោះគេរៀបការជាមួយខ្ញុំត្រឹមតែសម្បកខ្លួនតែតាមក៏ពិតគេប្រកាសជានៅនឹងស្រីនោះតើស្រីនោះមានមុខមាត់យ៉ាងណាគេប្រកាសជាស្អាតតែហើយខ្ញុំពិតជាមិនអាចទ្រាំរស់នៅទាំងឈឺចាប់បែបនេះបាននោះទេខ្ញុំមានតែសម្លាប់ខ្លួនខ្ញុំនឹងលោតទឹកសម្លាប់ខ្លួនឲ្យបងឯងដឹងថាបងឯងបានបំផ្លាញអនាគតមនុស្សស្រីម្នាក់បងឯងបានធ្វើបាបកូនស្រីគេម្នាក់ឲ្យបងឯងស្ពាយវាបដិសេរីអស់មួយជីវិតអេអេចៅស្រីអាចៅស្រីឈប់សិនឈប់សិនឮតែឯងចង់សម្លាប់ខ្លួនគិតខ្លីធ្វើអីហើយឯងនេះមានបញ្ហាអីទៅហាគឺខ្ញុំត្រូវប្តីកុហកបោកប្រាស់នឹងណាលោកយាយប្តីកុហកបោកប្រាស់មែនទេហើយចុះឯងជាប្រពន្ធរបស់អ្នកណាគេទៅខ្ញុំគឺជាប្រពន្ធរបស់បងកកដាថាម៉េចឯងជាប្រពន្ធរបស់កកដាមែនទេហើយចុះនេះអាកកដាវាយកប្រពន្ធតាំងពីពេលណាទៅពួកខ្ញុំទៅតែរៀបការបានមួយសប្តាហ៍តែប៉ុណ្ណោះនៅអាខែបន្ទាយមានជ័យណាលោកយាយថាម៉េចជាប្រពន្ធអាកកដាមែនទេអេមិននឹកស្មានទេថាវាអាចមានប្រពន្ធពីដបងឡើយយាយស្មានតែវាស្រឡាញ់ប្រុសទេតើអីស្រឡាញ់ប្រុសនេះបានន័យថាយ៉ាងម៉េចទៅយាយអើកាលដែលវានៅរៀននោះណាវាស្និទ្ធស្នាលជាមួយនឹងបរិសម្នាក់ហើយពេលដែលវាបានទៅរៀននៅភ្នំពេញក៏បានជួលបន្ទប់មួយស្នាក់នៅពីអ្នកទៀតផងទើបបានជាយាយគិតថាវាប្រកាសជាស្រឡាញ់ប្រុសមិនស្រឡាញ់ស្រីនោះទេព្រះអើយមិននឹកស្មានទេមិននឹកស្មានថាមានអង្គម្ងរធំបែបនេះសោះហេតុអីក៏ខ្ញុំមិនដឹងចឹងខ្ញុំដូចជាទិញមកចឹងត្រូវគេបង្វល់ក្បាលចុះឡើងតែឥឡូវគេបានរៀបការជាមួយឯងបានន័យតែគេស្រឡាញ់មនុស្សស្រីហើយកុំគិតច្រើនពេកណាចៅស្រីជីវិតមនុស្សគឺថ្លៃខ្លាំងណាស់បើសិនជាឯងសម្លាប់ខ្លួនទៅព្រះគេមិនប្រោះទេណាអោលោកយាយលោកយាយលោកយាយសាកគិតមើលទៅគាត់ស្រឡាញ់ស្រីផងប្រុសផងឲ្យខ្ញុំទទួលយកយ៉ាងម៉េចកើតតើ
មានរឿងអ្វីទៀតដែលខ្ញុំមិនដឹងទៀតទៅហេតុអីក៏គាត់មានអតីតកាលដល់រញ៉ៃរញ៉ៃបែបនេះអញ្ចឹងខ្ញុំខុសហើយខ្ញុំគួរតែសើបប្រវត្តិគាត់សិនមុននឹងរៀបការមិនគួរណាសម្រាប់ចិត្តរៀបការឆៅឆៅសោះតែទោះជាបែបនេះក៏ដោយអាកកដាក៏វាល្អដែរមិនមែនអាក្រក់ដូចតែឯងគិតនោះទេនៅស្រុកភូមិនេះវាមិនដែរបង្កចំនួនឬក៏មិនដែរបង្ករឿងអីឡើយតែងតែទៅណាមកណាមានតែអ្នកសរសើរស្រឡាញ់ជួយចិត្តវាតែងតែចេះជួយយកអាសាអ្នកតន្ត្រីគ្រប់ពេលឯងសំណាងហើយបានប្តីដែលមានចរិតបែបនេះនោះខ្ញុំថាខ្លួនខ្ញុំសោយច្រើនជាងសំណាងមកទៅខ្ញុំមិនអាចរស់នៅជាមួយគាត់បានតទៅទៀតទេខ្ញុំសូមផ្ដាំឲ្យលោកយាយទៅប្រាប់គាត់ផងថាខ្ញុំលាគាត់ហើយចិត្តក្រោយក្រោយក៏ខ្ញុំមិនចង់រស់នៅជាមួយគាត់ដែរខ្ញុំមិនចង់បានគាត់ជាគូទេអត់ទេអត់ទេចៅវ៉ាកុំសម្លាប់ខ្លួនអីជីវិតថ្លៃណាស់ហេតុអីក៏ឯងសម្រេចចិត្តសម្លាប់ខ្លួនបែបនេះអញ្ចឹងអូអូនកាពិតអូននៅទីនេះសោះបងខំរកឡើងពេញភូមិហើយចុះហេតុអីក៏មកដល់ទីនេះអញ្ចឹងប្រពន្ធឯងបំរុងសម្លាប់ខ្លួនណាឯងនឹងដែរទេអកកដាឯងនេះណាហេតុអីក៏មិនចេះមើលថែប្រពន្ធឲ្យបានដិតដល់អញ្ចឹងថាម៉េចអូនណានេះអូនចង់សម្លាប់ខ្លួនមែនទេអាយ៉ាឈួតតែអីហេតុអីក៏នៅសុកសុកតែធ្វើអញ្ចឹងខ្ញុំមិនចង់រស់នៅជាមួយបងឯងតទៅទៀតទេបងឯងជាមនុស្សមិនល្អជាប្តីអាក្រក់យាយជួយបញ្យល់ប្រាប់ប្រពន្ធខ្ញុំផងនាងខឹងខ្ញុំរឿងអតីតកាលរឿងខ្ញុំមានសង្សារហើយរឿងពីមុនសោះហ្នឹងណាមិនគួរណានាងយកមកខឹងអញ្ចឹងនោះទេពេលនេះខ្ញុំមានអីតាក់ទងជាមួយនឹងគេទៀតអឺមែនហើយរឿងអតីតកាលវាកន្លងហួសបាត់ទៅហើយឯងចង់ទៅខឹងធ្វើអីវាគ្មានបានប្រយោជន៍នោះទេយល់អោឯងគួរតែចាប់ផ្ដើមពីឥឡូវនឹងអនាគតឲ្យល្អទៅបានហើយរៀបការរស់នៅជាមួយគ្នាប្តីប្រពន្ធហើយចាំបាច់ទៅខ្វាយខ្វល់រឿងអស់នោះធ្វើអីរឿងកាត់ឡើងហើយឲ្យវាកាត់កន្លងផុតទៅចុះតែខ្ញុំមើលទៅប្តីខ្ញុំដូចជាមិនសូវស្រឡាញ់ខ្ញុំទេគាត់ដូចជាបងឯងកន្តើយដាក់ខ្ញុំខ្លាំងណាស់លោកយាយអត់ទេបងស្រឡាញ់អូនខ្លាំងណាស់បើបងមិនស្រឡាញ់អូនមិននឹងបងរៀបការជាមួយនឹងអូនទៅបានហើយតោះទៅផ្ទះយើងវិញទៅណាអូនទៅផ្ទះជាមួយបងលុះត្រាតែបងសន្យាថាបងស្រឡាញ់តែអូនម្នាក់បងមិនគិតពីស្រីណាទាំងអស់អូនមិនចង់ឲ្យបងទៅស្និទ្ធស្នាលជាមួយអ្នកណាឬក៏គិតពីអ្នកណាក៏បងខុសដែរបងដឹងដែរទេបានបងសន្យាបងមិនគិតពីអ្នកណានោះទេណែចន្ទធនណាឯងជួយម៉ែបន្តិចទៅកុំតន់អាទៅដេកស្អីគេម៉ែយកស្មានឲ្យហើយបំរុងឲ្យខ្ញុំជួយអីទៀតទៅអូគឺម៉ែចង់ឲ្យឯងជួយសេរីຕົកនេះបន្តិចចង់លើកវាយកទៅក្នុងនឹងណាកូនស្លាប់ហើយຕົកឡើងប្រពន្ធណានៃធន់ខ្លាំងណាស់ម៉ែពួកយើងសុទ្ធតែជាស្រីស្រីកំពុងខ្សោយទៅលើកយ៉ាងម៉េចទាំងរួចទៅຕົកវានៅត្រង់នឹងហើយចាំថ្ងៃស្អែកចាំពឹងឲ្យគេជួយទៅចុះឯងឈួតទៅអីហាចន្ទធនຕົកថ្លៃខ្លាំងណាស់ទៅតែមកដល់ថ្ងៃនឹងយើងຕົកចោលច្បាស់ជាត្រូវចោលលួចយកតបាត់ហើយឯងដឹងទេថាភូមិយើងនេះចោលច្រើនខ្លាំងណាស់ទោះជាមិនមែនចោលក៏គេនៅតែចង់បានដែររបស់នៅនឹងមុខបែបនេះនោះកុំប្រហែសអីត្រូវចេះស្រឡាញ់ថែទាំរបស់ទ្រព្យចាគួរតែថែរបស់ទ្រព្យប៉ុន្តែម៉ែគិតចង់ឲ្យខ្ញុំធ្វើយ៉ាងម៉េចຕົកនឹងធំខ្លាំងណាស់ធ្ងន់ទៀតផងឲ្យខ្ញុំលើកមិននឹងរួចទៅម៉ែគិតថាវាស្រាលមែនទេថាមិនត្រូវណាសូម្បីតែហៅបន្តិចក៏លើកក៏មិនហៅផងអឺឥឡូវចេះចុះឯងរត់ទៅហៅអកកដាមកវានៅជិតខាងយើងវាជាមនុស្សប្រុសកំឡុងវាខ្លាំងអាចជួយលើកតុកនេះចូលទៅក្នុងបានហើយ
បើសិនជាបងកកដាអាចទៅបានបើអញ្ចឹងមិនអីទេចាំខ្ញុំនេះទៅហៅបងកកដាឲ្យមកជួយរំកិលតុកនេះចុះបើអញ្ចឹងក៏ឆាប់ស្រួលស្រួលទៅទៅអូនណាថ្ងៃក្រោយណាទោះបីជាមានបញ្ហាអ្វីក៏ដោយហាមគិតខ្លីឲ្យសោះកុំឲ្យដូចព្រឹកមិញទៀតគ្រាន់តែរឿងអតីតកាលសោះអូនក៏ចង់គិតខ្លីចង់លត់ទឹកអីណាអើយបងភ័យសឹងតែស្លាប់ទៅហើយតើបងភ័យឬក៏អត់ទៅដែលបានឃើញអូនគិតខ្លីបែបនេះបើសិនជាអូនបានលត់ទឹកស្លាប់ហើយប្រហែលជាបងសើចសប្បាយក៏មិនដឹងផងអូនអើយអូនមនុស្សទើបតែរៀបការស្រឡាញ់គ្នាខ្លាំងណាស់ហើយអូនឯងទៅគិតអញ្ចឹងបងនិយាយបែបនេះចង់បានន័យថាពួកយើងទៅតែរៀបការស្រឡាញ់គ្នាតែនៅពេលដែលរៀបការយូរបងនឹងឈប់ស្រឡាញ់ខ្ញុំឈប់ខ្វាយខ្វល់ពីខ្ញុំមែនទេអត់ទេអត់ទេមិនក៏អញ្ចឹងទៀតហើយបងនិយាយអីក៏ខុសដែរបានហើយតោះយើងទៅសម្រាកទៅបងកកដាបងកកដាអើយបងនៅផ្ទះដែរទេយីសំឡេងមនុស្សស្រីសំឡេងមនុស្សស្រីហៅបងសង្ស័យតែជាសង្ស័យចាស់របស់បងហើយមើលទៅនោះសង្ស័យចាស់ស្អីទៅគឺជាអ្នកភូមិនឹងណាប្រហែលជាគេមានការរវល់អីហើយបានជាគេហៅបងនោះពឹងពាក់ស្អីទៅម៉ោងយប់ស្មានហើយហើយបាយជាមករកពឹងឲ្យគេជួយប្រកាសជាលួចណាត់គ្នាហើយមើលទៅនោះបានទេចេញតែមើលមកតាមមុខម្នាក់នឹងមុខយ៉ាងម៉េចទៅអូណាអូនឯងមើលទឹកមុខអូនឯងចុះឡើងខឹងទៀតទៅហើយបើខឹងអញ្ចឹងមិនបាច់ចេញនោះទេប្រយ័ត្នឆ្លោះគ្នាជាមួយគេអូមិនចង់ឲ្យខ្ញុំចេញទៀតបងឯងពិតជាសាហាវខ្លាំងណាស់បងកកដាអើយបងកកដាលឺខ្ញុំហៅដែរទេឆាប់ចេញមកឆ្ងល់ដល់ហើយទើបតែស្មាននេះសោះបែរជាហៅមិនលឺមិនគួរណាដេកស្មាននេះនោះទេវាមិនសមមកឆាប់ចេញទៅក្រៅជាមួយខ្ញុំបងឯងគ្មានសិទ្ធតបាអីទាំងអស់ទៅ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 ចេញទៅអាមិនឲ្យទៅក៏ខឹងអាចេញទៅក៏ខឹងចាំមើលចុះមិនដឹងជាមានរឿងអីកើតឡើងទៀតនោះទេអូចន្ទនហើយនេះមករកខ្ញុំធ្វើអីចាបងម៉ែក៏បានឲ្យខ្ញុំមកពឹងបងឲ្យជួយទៅរំកិលតុកបន្តិចយីហើយចុះអ្នកណាគេនេះចាខ្ញុំគឺជាភរិយារបស់គាត់ឈ្មោះវ៉ានីដាអូជាប្រពន្ធមែនទេខ្ញុំស្ដាប់ច្រឡំឬយ៉ាងណាទៅហើយចុះបងទៅរៀបការមានប្រពន្ធតាំងពីពេលណាហេតុអីក៏ខ្ញុំមិនដឹងអូទើបតែរៀបការបានមួយសប្ដាហ៍តែប៉ុណ្ណោះមិនអីទេចន្ទនចាំខ្ញុំទៅជួយនាងណាយេគាត់តែគេថាពឹងភ្លាមបងក៏ទៅផ្លែតនេះយប់ហើយណាយ៉ាងម៉េចយ៉ាងម៉ាចាំស្អែកចាំទៅជួយទៅអូណាយប់ស្អីទៅនេះម៉ោង7កន្លះហ្នឹងតើហើយណាមួយគេមកពឹងទៅហើយយើងទៅជួយគេបន្តិចទៅសុទ្ធតែជាអ្នកចិត្តខាងឯងតើមិនឆ្ងាយឯណាត្រូវហើយខ្ញុំពឹងគាត់ឲ្យជួយរំកិលតុកតែបន្តិចនោះទេពេលដែលរំកិលតុកហើយខ្ញុំនឹងបញ្ញាប់ឲ្យគាត់ត្រឡប់មកវិញណាវ៉ានីដាល្បិចច្បាស់ណាខ្ញុំគិតថានេះប្រកាសជាល្បិចជាមិនខានល្បិចអីទៅអូនកុំបង្ករឿងច្រើនពេកតើបានទេឥឡូវនរឯងឆាប់ទៅគេងទៅបងទៅជួយគេមកផ្លែតបងត្រឡប់មកវិញហើយមែនហើយខ្ញុំនឹងគាត់គ្មានល្បិចកិច្ចកលអីនោះទេគ្រាន់តែជាអ្នកចិត្តខាងតែប៉ុណ្ណោះតោះតោះបងកកដាពួកយើងគួរតែប្រញាប់ទៅទៅហើយជាប្តីស្អីទៅដឹងហើយថាប្រពន្ធមិនពេញចិត្តខឹងស្អប់តែគាត់នៅតែធ្វើទៀតគាត់នៅតែទៅមិនខ្វល់ពីខ្ញុំសោះល្អណាស់បងឯងនឹងស្ដាយក្រោយដែលមិនស្ដាប់ខ្ញុំបងឯងចាំមើលអីយ៉ាវីអាឯងធ្វើបងឯងឡើងមកឆ្នាំកាលពីល្ងាចមិញហើយមានដូចឲ្យកាក់កដាដែរអត់
អូយអែងអើយខ្ញុំនេះភ្លេចឲ្យចឹងហើយយ៉ាយកបាត់ទៅហើយតើគួរតែយកឲ្យគេដែរឬអត់ទេអឺមអីទេចាំស្អីចាំខ្ញុំយកទៅឲ្យគេចុះអែងនេះជាអ្នកជិតខាងនឹងគ្នាទេអត់ចេះគិតគូដល់គេសោះគេនៅក្បែរយើងណាគេគិតពីយើងខ្លាំងណាស់គេខ្លាចយើងនឹងលំបាកខ្លាចយើងនឹងអត់បាយពេលគេមានអីហូបគេយកមកឲ្យយើងរហូតហើយឯងនេះបានធ្វើប្រអែមនឹងមួយឆ្នាំអត់មានយកទៅឲ្យគេទេទៅទៅទៅឆាប់យកទៅឲ្យគេទៅថ្មៅនេះវាគ្មានអីយកនោះទេទើបតែម៉ោង7កន្លះតើតែខ្លាចរំខានគេណាឯងដូចជាមិនសូវសមទេដឹងមិនសូវសមស្អីទៅទៅជាមួយខ្ញុំទៅចាំខ្ញុំជូនទៅណាយីតាវានេះដូចជាបង្ខំបង្ខំដល់ហើយបានបានបានបើខ្ញុំមិនធ្វើតាមទេប្រហែលជារអ៊ូដាក់តិចខ្ញុំមកយប់វោះព្រឹកគ្មានបានដេកទេបើអញ្ចឹងតោះបញ្ញាប់ទៅជាមួយខ្ញុំទៅយីវីឯងទៅអញ្ចឹងឯងភ្លេចមុខភ្លេចក្រោយហើយចាំស្អែកនឹងប្រកាសជាភ្លេចតទៀតហើយអញ្ចឹងបានជាខ្ញុំឲ្យធ្វើទាំងយប់នឹងតែម្ដងទៅបងអើយបងអត់អីទៅបងអញធ្វើបែបនេះណាខ្ញុំខ្ញុំពិតជាខកចិត្តនឹងអស់សង្ឃឹមចំពោះបងអញខ្លាំងណាស់លោកខ្ញុំមិនទាន់នឹងបានផងឥឡូវនេះក៏បង្ករឿងឲ្យខ្ញុំខឹងបងអញតទៅទៀតល្អណាស់ថ្ងៃនេះខ្ញុំនឹងចង់កោបញ្ចប់ជីវិតនៅមុខផ្ទះបងអញក្រោមដើមឈើនេះឲ្យបងអញនឹងចេញក៏ខើញចូលក៏ខើញអើចៅស្រីអើចុះនេះឯងកំពុងតែធ្វើស្អីហ្នឹងអេតាវីអានាងមិនរងចង់កសម្លាប់ខ្លួនឯងមិនដឹងទេអីត្រូវហើយខ្ញុំចង់សម្លាប់ខ្លួនខ្ញុំមិនចង់រស់នៅលើលោកនេះទៀតនោះទេអូយជីវិតថ្លៃណាស់ហេតុអីក៏គិតខ្លីបែបនេះមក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 ចៅឆាប់ចុះមកវិញមកមិនក៏ធ្វើអញ្ចឹងតែខ្ញុំមិនចង់ទេខ្ញុំចង់ស្លាប់ព្រឹកមិញខ្ញុំសម្លាប់ខ្លួនមិនបានតែយប់នេះខ្ញុំត្រូវតែស្លាប់ឲ្យបានតើចៅកាក់ក្តារគេធ្វើអីដែរឯងទៀតហើយចាប់និយាយមើលគឺប្តីរបស់ខ្ញុំបានទៅជាមួយនឹងសង្សារចាស់គេទៀតហើយគេទៅទាំងយប់តែម្ដងទោះជាខ្ញុំជាប្រពន្ធហាមឃាត់គេយ៉ាងណាខាងគេយ៉ាងណាក៏គេមិនស្ដាប់ខ្ញុំដែរណាលោកយាយអីអាកាក់ដាមិនក៏វាចិត្តព្រៃផ្សៃយ៉ាងនេះប្រពន្ធវានៅផ្ទះឲ្យចងងោវាបែកទៅជារស់ស្រីខ្ញុំថាយល់អោកុំតន់អាថាឲ្យអីចាំមើលស៊ូនាំគេសិនទៅហ่าអូនហើយចុះនេះអូនឯងចង់ធ្វើស្អីហ្នឹងគឺខ្ញុំចង់កោសម្លាប់ខ្លួននឹងហើយបងឯងមិនមើលទៅខ្ញុំមិនចង់រស់នៅលើលោកនេះតទៅទៀតនោះទេមានស្វាមីអាក្រក់ដូចជាបងឯងបែបនេះខ្លួនមួយជិះទុកប្រមាណទៅហ่าមានហើយកាកដាតើចាប់ឯងធ្វើអីខ្លះទៅទើបបានជាប្រពន្ធឯងខូចចិត្តខូចថ្លើមបែបនេះអញ្ចឹងអត់ទេយាយខ្ញុំមិនបានធ្វើអីណាខ្ញុំតែជួយរំកិលតុកមិញយ៉ាវចូលទៅក្នុងផ្ទះហ្នឹងតើអូថាម៉េចឯងទៅផ្ទះនាងយ៉ាវទីអីត្រូវហើយតាផ្ទះគាត់មានតែស្រីស្រីដូច្នេះរំកិលតុកមិនរួចក៏ហៅខ្ញុំឲ្យជួយទៅរំកិលតុកទៅហើយខ្ញុំមិននឹកស្មានថាប្រពន្ធខ្ញុំខឹងខ្ញុំដល់ថ្នាក់នឹងសោះអូណាឆាប់ចុះមកអូនឯងកុំគិតខ្លីអីបានទេងាប់ហើយការពិតគ្រាន់តែរឿងប៉ុណ្្នឹងសោះហេតុអីក៏ឯងគិតជ្រៀតជ្រៅដល់កម្រិតណាទៅចន្ទធនមិនមែនជាសង្សារចាស់របស់កកដានោះទេគ្រាន់តែជាអ្នកចិត្តខាងពឹងពាក់គ្នាទៅវិញទៅមកតើមែនហើយចៅឯងយល់ច្រឡំហើយឆាប់ចុះមកឆាប់ចុះមកតាធួជាស័ក្តិសិទ្ធិបានពួកគេគ្មានតំណែងតំណងអ្វីពិសេសនោះទេលោកតាលោកយាយកុំកុហកខ្ញុំមិនសោះណាមិនកុហកទេត្រឹមតែជាអ្នកចិត្តខាងតែប៉ុណ្ណោះចុះមកចុះមកឆាប់ចុះមកអូនហើយលោកតាលោកយាយមកផ្ទះខ្ញុំនេះតើមានការអីដែរនេះតាយាយយកប្អូនមកចានមកឲ្យឯងនឹងណា
អូបាទអរគុណណាស់លោកតាលោកយាយណែរំដួលមានដឹងរឿងគ្រូសាអកកដាដែរទេអូយរឿងអីមិនដឹងទៅលបងកកដានេះណាមិនចោះសំរងគ្នាជាមួយនឹងភរិយារបស់គាត់នោះទេត្រូវហើយនាងទើបតែមករស់នៅទីនេះបានប្រមាណថ្ងៃឮថាចង់សម្លាប់ខ្លួនពីរដងទៅហើយមិនដឹងថាអកកដានឹងធ្វើអីគេខ្លះនោះទេខ្ញុំក៏មិនដឹងដែរប្រហែលជាបងកកដានេះមិនចេះថ្នាក់ថ្នមនាងហើយទើបបានជានាងនេះមានអារម្មណ៍ថាធន់ថប់ចង់សម្លាប់ខ្លួនព្រោះថាការសម្លាប់ខ្លួនគឺជារឿងធំណាស់មិនមែនជារឿងលេងសើចទេណាបងម៉ាត់ត្រូវហើយប៉ុន្តែអកកដាស្លូតតើហេតុអីក៏ពេលមានប្រពន្ធមកប្រពន្ធវាឈឺចាប់យ៉ាងនេះទៅណោះមនុស្សយើងណាមើលមុខមើលមាត់មិនស្គាល់ចិត្តទេបងម៉ាប់ជួនកាលល្អល្អអញ្ចឹងតែមុខយើងប៉ុន្តែខាងក្នុងចរិតរបស់គាត់ពិតអាចជាមនុស្សប្រុសដែលមិនល្អឬក៏ជាស្វាមីដែលអាត្មានិយមអីអញ្ចឹងទៅតើបានជាធ្វើឲ្យប្រពន្ធមានអារម្មណ៍បែបនេះនឹងហើយប្រហែលជាអញ្ចឹងមែនហើយខ្ញុំព្រួយបារម្ភណាស់ខ្លាចប្រពន្ធវាគិតខ្លីជាលើកទី3តែមានលើកទី1គឺមានលើកទី2មានលើកទី2ក៏អាចមានលើកទី3ដែរណាអីមានរឿងអីសុំនិយាយដែរចាមីងយ៉ាវគឺពួកខ្ញុំកំពុងតែនិយាយដើមបងកកដាហើយនឹងវ៉ានីដាអូយយើងកំពុងតែចង់និយាយរឿងនឹងផងឯងដឹងដែរទេការពីយប់មិញណាគ្រាន់តែយើងប្រើឲ្យកូនស្រីយើងទៅហៅអាកកដាមកជួយរំកិលតុកតានតិចសោះដឹងទេប្រពន្ធវាបំរុងចង់កសម្រាប់ខ្លួននៅឯមុខផ្ទះខ្ញុំដឹងហើយរឿងនឹងនោះគ្រាន់តែព្រលឹមស្រាងស្រាងមិនទាន់នោះទេមានគេនិយាយឡើងពេញភូមិតែម្ដងអេហើយចុះព័ត៌មានស្អីក៏លឿនសារព្រៃផ្សាយខ្លាំងម្ល៉េះវើយអញថាងើបលឿនហើយមានអ្នកងើបលឿនជាងអញទៀតសង្ស័យតែវាមិនបានដេកទេមើលទៅចាចាស់ចាស់ហើយគាត់មិនអាចកេងច្រើនដូចជាពួកយើងទៅគឺតាវ៉ាន់ហើយនឹងយាយងនឹងណាគាត់ពូកែផ្សព្វផ្សាយព័ត៌មានគួរសមអូការពិតគឺជាសេរីចាស់សោះអញ្ចឹងតើទៅបានជាយើងងើបមិនទាន់គាត់សោះមិញយ៉ាវឯងកុំលេងជាមួយសេរីចាស់ឲ្យសោះព័ត៌មានបែបនឹងណាគាត់ក្តោបក្តាប់បានចិត្តល្អណាស់ហើយគាត់ផ្សព្វផ្សាយក៏លឿនដែរអើសំដីចិច្ចពីមាត់គាត់ណា 100% ដឹងតែច្បាស់តែម្ដងមិញឯងនឹងដែរតែគ្រាន់តែគាត់ហាមមាត់និយាយគ្រប់គ្នាគេរងចាំស្ដាប់4 10នាក់ឯណោះអើយរាល់ថ្ងៃនេះមិញខំខ្លាំងណាស់ធ្វើយ៉ាងណាបង្កើនសមត្ថភាពឲ្យខ្លាំងក្លាដូចគាត់សង្ឃឹមថាថ្ងៃណាមួយយើងនឹងស្នងអំណាចពីគាត់ទៅចុះបើអញ្ចឹងមិញត្រូវតែព្យាយាមក្តោបក្តាប់ព័ត៌មានឲ្យបានច្រើនហើយពេលនិយាយតកុំពន្លឺឲ្យសោះកុំបង្ខូចគេមានបញ្ហានិយាយប៉ុណ្ណឹងទៅមែនហើយពាក្យប៉ັດណាគឺសំខាន់ខ្លាំងណាស់មិនត្រូវថែមឬក៏បន្ថយពាក្យនោះទេត្រូវតែនិយាយអ្វីដែលជាការប៉ັດតើវាមានប្រសិទ្ធភាពតើមានអ្នកគេចង់ស្ដាប់នឹងជាស្អីទេគ្រាន់តែថែមថយឲ្យវាមានអត្ថន័យក៏មិនបានដែរពួកឯងដែរស៊ីនំបញ្ចុកដែរទេបើគ្មានល្បោយវាមិននឹងឆ្ងាញ់ទៅអើយសេចក្តីសុខពិតជាសេចក្តីសុខណាស់ជាពិសេសបានមកអង្គុយផឹកតែឆ្ងាញ់នៅមុខផ្ទះបែបនេះពិតជារីករាយមែនណែណែណែពួកឯងអង្គុយនៅត្រង់នេះមានបានដឹងព័ត៌មានពិសេសហើយឬនៅយាយយងអ៊ីហីម៉ោង8ម៉ោង9ព្រឹកទៅហើយនៅផ្សព្វផ្សាយមិនទាន់អស់ទៀតនេះខ្ញុំឃើញយាយដើរតាំងពីម៉ោង5ភ្លឺណាឧស្សាហ៍អីក៏ឧស្សាហ៍ខ្លាំងម្ល៉េះមីងយ៉ងអើយ
ួកយើងនេះណាបានដឹងព័ត៌មាននឹងអស់ហើយមិញឯងគួរតែសម្រាកផឹកកាហ្វេសិនទៅមែនហើយនេះយាយដើរផ្សព្វផ្សាយឡើងផ្លេចថាធ្លាប់និយាយប្រាប់អ្នកណាខ្លះហើយមើលទៅនោះសម្រាកបន្តិចទៅប្រយ័ត្នដកដង្ហើមមកដល់គ្នាសន្លប់បាត់អត់ទេសម្រាប់មិនបានទេបំរុងទៅផ្ទះលោកមេភូមិរៀបការរឿងនេះទៅកាន់លោកមេភូមិព្រោះថាលោកមេភូមិមិនទាន់បានដឹងរឿងនេះនៅឡើយទេគាត់មិនងាយបានចេញពីផ្ទះឡើយបើមិនចូលព័ត៌មានទៅឲ្យគាត់នៅផ្ទះនោះបើអញ្ចឹងខ្ញុំសុំទៅដៃណាមីងអារឿងអញ្ចឹងខ្ញុំចូលចិត្តបន្ថែមលបឲ្យខ្លាំងណាស់អូបើមិនយ៉ាវទៅខ្ញុំក៏សុំទៅដែរព្រោះថានាងរំដួលនេះមិនអាចអោបដៃឈោមើលបានឡើយចូលចិត្តណាស់អារឿងអញ្ចឹងនោះល្អណាស់ល្អណាស់បើអញ្ចឹងតោះទៅទាំងអស់គ្នាតែម្ដងទៅបានគ្នាច្រើនក៏ល្អម្យ៉ាងដែរហើយចុះអាម៉ាប់ឯងទៅដែរឬទេបើថាទៅប្រញាប់បិទតូបលឿនឡើងមកអត់ទេខ្ញុំជាប់លក់ដូរហើយអត់បានទៅណាទេតើហ៊ានតែទៅជាមួយយាយនឹងគឺដឹងតែអត់ប្រាក់បង់ធនាគារឥឡូវហើយមានដំណឹងពិសេសមានដំណឹងពិសេសណាលោកមេភូមិអីនាំគ្នាមកផ្ទះខ្ញុំទាំងព្រឹកតែម្ដងហើយនេះមានរឿងអីទៅគឺរឿងរបស់វណ្ណិតានឹងណាលោកមេភូមិមិនខុសទេគឺវណ្ណិតាជាប្រពន្ធរបស់អកកដានោះលោកមេភូមិតើលោកមេភូមិស្គាល់ដែរទេអូស្គាល់តើវណ្ណិតាប្រពន្ធអកកដាគេទៅតែរៀបការចូលមករស់នៅក្នុងភូមិនេះនោះទេហើយចុះមានរឿងអីទៅគឺថាយប់មិញនាងចង់ចងកសម្រាប់គ្រួណាលោកមេភូមិហើយការចងកសម្រាប់ខ្លួននេះមិនមែនជាលើកទី1ទេលោកមេភូមិអើយនេះគឺជាលើកទី2ហើយពីដំបូងនោះនាងចង់លោតទឹកសម្រាប់ខ្លួនទៀតផងអាយ៉ាហើយពួកគេទៅតែរៀបការជាមួយគ្នាតើហេតុអីក៏មានរឿងបែបនេះកើតឡើងផ្ទួនអញ្ចឹងមិនដឹងថាបញ្ហានេះមកពីវណ្ណិតាខ្លួនឯងឬក៏មកពីកកដានោះទេពួកខ្ញុំនៅតែមិនយល់តើកកដាគេបានធ្វើអីខ្លះទៅទើបបានជាប្រពន្ធព្យាយាមសម្លាប់ខ្លួនម្ដងជា2ដងបែបនេះលោកមេភូមិម៉ាលោកមេភូមិសាវិភាកមើលតើរឿងនេះយ៉ាងម៉េចដែរទៅឬមួយអកកដាគេប្រៅអំពើហឹង្សាលើប្រពន្ធទេដឹងមិនអាចនោះទេវាស្លូតខ្លាំងណាស់មិញនឹងហ៊ានលើកដៃវាយប្រពន្ធកើតទៅលោកមេភូមិចេះតែនិយាយផ្ដេសផ្ដាសហើយខ្ញុំថាមើលទៅនាងប្រហែលជាមានជំងឺប្រចាំហើយទើបបានជានាងមានបំណងចង់គិតខ្លីមិនខុសទេមីងយ៉ាវខ្ញុំក៏គិតថានាងវណ្ណិតានេះណាប្រកបជាមានជំងឺប្រចាំជាមិនខានបានជានាងហ៊ានធ្វើបែបនេះជំងឺប្រចាំខឹងប្តីហើយចង់សម្លាប់ខ្លួនហេអាចទៅរួចដែរតើហើយអ្នកទាំងអស់គ្នាមករកខ្ញុំចង់ឲ្យខ្ញុំជួយអីដែរទៅមកទីនេះគឺចង់ឲ្យលោកមេភូមិទៅដោះស្រាយនឹងហើយលោកមេភូមិជាមេភូមិណាឬក៏ចង់អោបដៃឈោមើលនាងត្រូវសម្លាប់ខ្លួនម្ដងជា2ដងទៅខ្ញុំគិតថាប្រមាណដងនេះនាងសម្លាប់ខ្លួនមិនបានសម្រេចប្រកាសជាមានលើកក្រោយទៀតហើយនាងព្យាយាមសម្លាប់ខ្លួនតតែបានសម្រេចនឹងហើយបន្ទាប់មកនាងនឹងខ្លាចទៅជាខ្មោចតៃហោងពេលនោះនាងនឹងដើរលងធ្វើបាបអ្នកស្រុកអ្នកភូមិប្រកាសជារស់នៅមិនសុខសប្បាយនោះទេហើយនឹងយាវឯងគិតអីក៏ដល់វិញឆ្ងាយដល់ថ្នាក់នេះលោកមេភូមិអាខ្ញុំថាយល់ល្អគួរតែរកដំណោះស្រាយឲ្យល្អទៅដោះស្រាយធ្វើយ៉ាងណាឲ្យនាងវណ្ណិតានោះណានាងព្យាយាមធ្វើជាមនុស្សល្អកុំឲ្យនាងគិតខ្លីចឹងអីខ្ញុំថាយកល្អលោកមេភូមិក៏ទៅណែនាំនាងបន្តិចបន្តួចទៅជាជាងអោបដៃឈោមើលធ្វើមិនដឹងធ្វើមិនលឺពេលនេះនាងក៏ខ្លាចទៅជាសមាជិកក្នុងភូមិយើងដែរណាលោកមេភូមិអើយមិនអីទេខ្ញុំនឹងដោះស្រាយខ្ញុំប្រកាសជាទៅហើយនៅពេលដែលទទួលបានដំណឹងនេះនោះហើយចុះអ្នកទាំងអស់គ្នាទៅជាមួយខ្ញុំដែរឬអត់ទៅប្រកាសជាទៅហើយរឿងអីដែរមិនទៅនោះអូនណាហើយចុះនេះអូនចង់ធ្វើស្អីទៀតហើយចេះសួរអញ្ចឹងកើត
គឺខ្ញុំយកកំបិននឹងមកដើម្បីចាក់សម្រាប់ខ្លួនឯងនឹងហើយខ្ញុំមិនចង់រស់នៅលើលោកនេះទៀតនោះទេខ្ញុំស្អប់មនុស្សដូចជាបងឯងខ្លាំងណាស់អាយ៉ាបងគ្មានបានរកស៊ីរកអីនោះទេរវល់តែលួងខ្លួនឯងនឹងហើយហើយលើកនេះខ្លួនឯងខឹងបងរឿងអីបងឯងថាត្រឡប់មកផ្ទះវិញនៅម៉ោង9កូនប៉ុន្តែការប៉ាត់បងឯងមកដល់ផ្ទះឡើងម៉ោង9 5នាទីទៅហើយតើ5នាទីនៅបងឯងទៅណាទៅហាឆាប់ឆ្លើយមកអូណាបងទៅធ្វើស្រែមិនអ្នកអាចកំណត់ពេលវេលាច្បាស់លាស់បានទៅជួនកាលវាយឺតអញ្ចឹងហើយហើយយឺត5នាទីហ្នឹងក៏អូនឯងគិតដែរមែនទេមិនឲ្យខ្ញុំគិតយ៉ាងម៉េចទៅ5នាទីនៅបងឯងទៅណាខ្លះប្រកាសជាណាត់ជួបស្រីណាហើយជាមិនខានបងឯងចាត់ទុកខ្ញុំជាស្អីបងឯងគិតថាខ្ញុំវាល្ងងណាស់មែនទេងាយស្រួលឲ្យបងឯងបោកបង្វិលក្បាលតាមចិត្តឬបើអន់បែបនេះទៅហើយខ្ញុំសំនឹងរស់នៅធ្វើអីទៀតទៅងាប់វិញវាល្អជាងរស់នៅក៏វាគ្មានន័យដែរបើគេមិនឲ្យតម្លៃសោះនោះអូនៃអូនបងទៅស្រែបងប្រាប់អូនថាម៉ោង9ព្រឹកបងត្រឡប់មកវិញជួនកាលវាម៉ោង9កន្លះជួនកាលវាម៉ោង9:40ឬក៏ម៉ោង9:50ឬក៏អាចម៉ោង10បន្តិចបន្តួចហេតុអីក៏លើសខ្វះគ្នា 4-5 នាទីអូនឯងក៏យកទោសបីបែបនេះត្រូវហើយមនុស្សប្រុសណាបើក្បត់សំបីតែ1នាទីក៏អាចក្បត់បានដែរដូច្នេះហើយអូនមានតលីបងឯងទៅសិនហើយឲ្យពួកយើងអស់និស័យប្តីប្រពន្ធគ្នាត្រឹមនេះទៅចុះឈប់សិនឈប់សិនឈប់សិនថាមកដោះស្រាយបញ្ហាឥឡូវមានបញ្ហាល្មមហើយចុះនេះឆ្លោះគ្នាខឹងប្តីទៀតហើយមែនទេលោកមេភូមិអើយប្រពន្ធខ្ញុំប្រច័នខ្ញុំច្រើនណាស់ខ្ញុំនិយាយជាមួយអ្នកណាក៏នាងប្រច័នរឿងអតីតកាលក៏នាងប្រច័នសូម្បីតែខ្ញុំទៅស្រែមកវិញយឺតតែ5នាទីក៏នាងគិតថាខ្ញុំមានស្រីដែរខ្ញុំមិនដឹងថាខ្ញុំត្រូវធ្វើអីនោះទេពេលនេះនោះខ្ញុំស្មុគស្មាញអស់ហើយគិតមិនចេញនោះទេលោកមេភូមិជួយខ្ញុំផងណែវ៉ានីដាអាយល់អស់ឈប់ទៅណាចៅឯងចូលចិត្តបង្ករឿងឲ្យប្តីឯងជឿក្បាលរាល់ថ្ងៃឯងមិនចេះហត់ទេអីហាថ្ងៃមួយព្យាយាមចង់តែសម្លាប់ខ្លួនមែនហើយខ្ញុំគិតថានាងធ្វើបែបនេះប្រកាសជាទៀងទាចំណាប់អារម្មណ៍ពីប្តីជាមិនខានកុំធ្វើអញ្ចឹងអីគេមិនសរសើរនោះទេស្រឡាញ់ប្តីល្មមល្មមបានហើយដល់ស្រឡាញ់ពេកម្លឹងម្លឹងទៅតើឯងគិតធ្វើយ៉ាងម៉េចហាស្រឡាញ់បែបនឹងធ្វើឲ្យគេធុញទៅវិញទេអ្នកទាំងអស់គ្នាមិនមែនខ្ញុំអ្នកទាំងអស់គ្នាមិនដឹងថាខ្ញុំជឿចាប់ប៉ុណ្ណាទេខ្ញុំស្រឡាញ់គាត់ស្ទើរលេបខ្ញុំចង់ឲ្យគាត់ស្រឡាញ់ស្មោះស្ម័គ្រខ្ញុំតែម្នាក់គ្រាន់តែប៉ុណ្្នឹងក៏វិខុសដែរមែនទេហើយចុះបងស្រឡាញ់អូនហើយតើបងរាល់ថ្ងៃនេះមានធ្វើអីខុសអូនឯងឃើញបងមានស្រីហើយនៅមែនហើយវ៉ានីដាអើយវ៉ានីដាឯងធ្វើបែបនេះណាគ្មានសុភមង្គលនោះទេព្រោះនៅចេះយល់យោគគ្នាទៅហេតុអីក៏រឿងបន្តិចបន្តួចក៏ខឹងទីណាត់ទីណៃបែបនឹងនោះឈប់ទៅយើងថាមិនល្អគឺមិនល្អហើយឯងចង់ឲ្យម៉ែពុកឯងនេះណាមិនសប្បាយចិត្តមែនទេសូម្បីតែសាច់ញាតិបងប្អូនខាងប្តីឯងក៏គេមិនពេញចិត្តដែរឯងគិតមើលទៅចង់ឲ្យសាច់ថ្លៃស្អប់ឯងដែរតើមែនទេដូច្នេះហើយកែប្រែចរិតពីឥឡូវនេះទៅវាល្អហើយឯងគួរតែកែប្រែធ្វើជាស្ដាប់ហេតុផលចេះយល់យោគខ្លះមិនយូរមិនឆាប់ឯងខ្លាចទៅជាម្ដាយគេឯងនឹងត្រូវគិតឲ្យបានវែងឆ្ងាយនឹងចិត្តធ្ងន់មិនមែនគិតអីក៏ធ្វើតាមនឹងខឹងអីក៏ធ្វើនឹងតាមចិត្តខឹងនោះទេណាតើទង្វើរបស់ខ្ញុំពិតជាគួរឲ្យស្អប់ដល់ម្លឹងមែនទេត្រូវហើយបងពិតជាហត់នឹងចរិតអូនបែបនេះខ្លាំងណាស់នេះទៅតែរៀបការបានមួយសប្តាហ៍តែប៉ុណ្ណោះហើយចុះតម្រាំតែរៀបការជាមួយគ្នារស់នៅបាន2-3ខែ2-3ឆ្នាំឬក៏20-30ឆ្នាំតើបងនឹងទៅជាយ៉ាងណាទៅឬក៏បងមិនអាចទ្រាំដល់ពេលនោះទេកែបានកែទៅវណ្ណិដាអើយជាអ្នកស្រុកអ្នកភូមិមិនឲ្យគ្នាទំនាក់ទំនងជាមួយនឹងមនុស្សស្រីយ៉ាងម៉េចកើតទៅការនិយាយបង្អាប់បញ្ចាយបញ្ចោចេះតែមានហើយ
ឥឡូវពួកខ្ញុំនិយាយបង្អាប់រៀងស្រាលស្រាលទេចុះបើសិនជាប៉ះអ្នកណាដែលគេបង្អាប់រៀងធ្ងន់ធ្ងន់ធ្វើដូចមែនទេនោះតើនឹងទៅជាយ៉ាងណាការដែលមានចិត្តស្រាលណាគឺមិនល្អនោះទេរៀនចិត្តធ្ងន់បន្តិចទៅធ្វើឲ្យគេសរសើរដឹងដែរទេហើយខ្ញុំជាមេភូមិនេះណាដេកមិនលក់បក់មិនល្ហើយនោះទេនៅពេលដែលឮថាឯងបន្តិចចង់សម្លាប់ខ្លួនបន្តិចចង់សម្លាប់ខ្លួនហើយធ្វើបែបហ្នឹងណាតើឯងគិតថាជារឿងល្អណាស់មែនទេបើឯងស្លាប់ទៅណាមិនមែនផុតទុកតែខ្លួនឯងនោះទេតែគេផ្សេងណាបែរជារងទុកទៅវិញជាពិសេសគឺប្តីឯងនឹងហើយត្រូវឲ្យអូនសម្លាញ់អូនកែខ្លួនទៅតើបានទេឲ្យខ្ញុំសុំទោសផងខ្ញុំធ្វើទៅដើម្បីចង់ឲ្យបងចាប់អារម្មណ៍ខ្វល់ខ្វល់ពីខ្ញុំបើបងមិនពេញចិត្តនឹងគ្រប់គ្នាគេស្ដីឲ្យបែបនេះទៅហើយមានតែខ្ញុំនឹងកែប្រែខ្លួនទៅចុះសង្ឃឹមថាបងនឹងយកយល់អធ្យាស្រ័យនៅកំហុសទាំងនេះទៅចុះណាបងណាមែនអីអូនពិតជាកែខ្លួនមែនទេបើអញ្ចឹងអូនត្រូវតែសន្យាជាមួយបងណាកុំធ្វើអញ្ចឹងទៀតចាបានបងសំឡាញ់អូននឹងកែប្រែខ្លួនធ្វើជាប្រពន្ធល្អកូនប្រសាល្អជាបងរត់ល្អមិនធ្វើឲ្យបងបាក់មុខទៀតនោះទេហើយក៏សុំទោសលោកមេភូមិនិងបងប្អូនគ្រប់គ្នាផងតទៅខ្ញុំមិនធ្វើឲ្យរំខានដល់អ្នកទាំងអស់គ្នាតទៅទៀតនោះទេអឺល្អហើយវ៉ានីដាដែលឯងចេះគិតកែប្រែខ្លួនតាន់ពេលសង្ឃឹមថាពួកឯងនឹងចេះស្រឡាញ់យោគយល់គ្នាបានច្រើនកុំព្យាយាមសម្លាប់ខ្លួនតទៅទៀតអុយឯងនេះភ័យឡើងលួសបលឹងឃើញកាន់កបិតអញ្ចឹងហើយថ្ងៃក្រោយឈប់ធ្វើអញ្ចឹងទៀតត្រូវតែសន្យាជាមួយខ្ញុំជាមេភូមិណាចាលោកមេភូមិខ្ញុំដឹងហើយលែងហ៊ានធ្វើចរិតបែបនេះតទៅទៀតហើយខ្ញុំអរគុណអ្នកទាំងអស់គ្នាណាដែលបានជួយមកបញ្យលណែនាំប្រពន្ធខ្ញុំអូនសំឡាញ់បងសំភ័យចិត្តណាស់នៅពេលដែលអូនចេះកែប្រែខ្លួនបែបនេះ